ងទឹកមកមិនស្មានថានាងជាមនុស្សចិត្តចោលបែបនេះតើតែសោះនាងអំទាំងពីរកំពុងតែនិយាយពីអ្វីហ្នឹងឆាប់ព្រះណាប្រពៅមនុស្សបែបនេះចិញ្ចឹមនាំតែមកបាយទេអីគូអ្នកម៉ាយពាក់គេគូគ្រាមអត់ចិញ្ចឹមយើងចាំឯងតាំងពីដល់ធំនេះនៅតែមហាមើលខាទេម៉ែសូមពុកម៉ែជួយផ្ដល់កម្លាំងចិត្តឲ្យកូនផងពេលនេះកូនបាត់ជាហត់ខ្លាំងណាស់ពួកយើងនឹងព្រួតដៃគ្នាកំចាត់ឲ្យចេញពីនេះតទៅអ្នកណាដែលមករារាំងយើងមិនឲ្យលឹកបាត់ចិត្តយើងនឹងកំចាត់ចោលម្លើយសោយអីឡើយស្គាល់ពូឡើយស្គាល់ក្មួយអស់ហើយមិនកំពុះរបាត់នេះអេសាប្រុសខ្ញុំអីណាអាយធ្វើអីនោះអាមើលពូមើលអាប់ផងលេងខ្ញុំស្រឡាញ់គាត់លោកចាំយកបាយគ្នាទៅនៅខ្លួនស្រឡាញ់លៀងដែរមិនបានស្រឡាញ់បែរជាបានជួបជាគូស្រណាញ់ជាមីរួនដែរមានសេចក្តីសុខក្នុងចិត្តតាគីសុំពីបងរីសុំពីកមានខ្សែជូនទស្សនាចាប់ពីថ្ងៃទី26ខែមិថុនាខាងមុខនេះតទៅរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍វេលាម៉ោង7ដល់ម៉ោង8យប់